ខ្ញុំមានសុខភាពនៅព្រំដែននៃប្រទេសយើងក៏បានធូរស្បើយច្រើនណាស់ហើយបានជាលោកមានលទ្ធភាពរៀបចំអាពាហ៍ពិពាហ៍ដល់អធិកអធមយ៉ាងនេះតាមតែអូនអភ័យទោសឲ្យបងចុះអញ្ជើញពិសារលំនេះនំអីដំខ្ញុំលេបមិនរួចទេឥឡូវខ្ញុំទៅរំឲ្យវធូរចិត្តបន្តិច ដោយនាវីសតាយថាដល់នំទៅឆ្វាយព្រោះរួមតាំងពីលក្ខណៈសង្ឃាចារ្យបងអើយអូនសប្បាយព្រោះបានព្រោះបានដល់នំ
nombor kuat terbaik tak malah. Dah wang ini.